មកពេញមកយកអត់តបានទិញឡានជាងគេទេ។ ថៃបងមកនៅភ្នំពេញតត្រូវមានឡានជិះក៏អី។ អេអញស្មានឯងជិះឡានជិះអីហើយទេកូនម៉ែឯងមកពួរមើលធ្វើឲ្យមានឡានជិះម្នាក់មើលកុំមកវាដូចទាំងអស់គ្នាពេញមើលហើយរងថ្ងៃធ្វើការណាភ្លេចស៊ូមិញ។ នៅចិត្តហ្នឹងបង។ ឯកជន។ បាទ។ ផ្នែកអី? ផ្នែក sale។ លឺតែ sale រហូតចឹងហ៎អឺនិយាយចឹងបងឯងដូចមានរៀនម្នាក់ដែរ។ រៀនចប់ហើយបងឥឡូវគេចូលធ្វើការហើយ។ ធ្វើការនៅណា? ធ្វើការនៅភ្នំពេញហ្នឹង។ នៅពេញហ្នឹងដែរបាទប្រាក់ខែបានដែរមីអូននោះ? អេ ចូលមកទី បងខ្ញុំសួរបង។ អើហើយទៅណា? នេះមកដាក់កាហ្វេមួយកែវបង។ អូហើយនៅជិះម៉ូតូឡើយទេ? ខ្ញុំជិះម៉ូតូតាបង។ អេអញមកគេជិះឡានជិះអីហើយតា។ ខ្ញុំជិះម៉ូតូមកយកហើយតា។ មកពេញមកយកអត់តបានទិញឡានជាងគេទេ។ ថៃបងមកនៅភ្នំពេញតត្រូវមានឡានជិះក៏អី។ អេអញស្មានឯងជិះឡានជិះអីហើយទេនៅជិះម៉ូតូនៅឡើយបើជួបឯង4 5ឆ្នាំមុនក៏ម៉ូតូដល់ពេលឥឡូវនៅតែម៉ូតូទៀតកូនម៉ែឯងមកពួរមើលធ្វើឲ្យមានឡានជិះម្នាក់មើលកុំមកវាដូចទាំងអស់គ្នាពេញមើល។ មកដល់អត់មានសួរសុកទុកអីទេយ៉ាងមកសួររឿងឡានរឿងអីហ្នឹងហ្មង។ អេវានេះឯងទៀតដល់ហើយដល់ហើយដាក់កាហ្វេផ្លឹមមួយកែវទៅ។ ចូលកាហ្វេដែរអញអើយ។ នេះដល់ការតិចសុបកូយតើអើបានបានចូលមកទី fan កាហ្វេផ្លឹមដែរ។ បាទបង។ ហើយរងថ្ងៃធ្វើការនៅណាភ្លេចស៊ូមិញ? នៅចិត្តហ្នឹងបង។ ឯកជន។ បាទ។ ផ្នែកអី? ផ្នែក sale។ លឺតែ sale រហូតចឹងហ៎អា4 5ឆ្នាំមុនស៊ូក៏នៅ sale ដល់ពេលឥឡូវនៅ sale មានប្រងឡើងមេទេកូនកូនចៅគេរហូតគេ។ បងអាណាគេឡើងងាយងាយមិនបងការងារ? អេកុំនៅកូនចៅគេរហូតវិញឡើងមេគេខ្លះមើលបានលុយធំអញ្ចឹងហើយបានប្រាក់ខែបានដែរនៅក្នុង? មកល្មមមកមកគ្រប់។ ប្រហែលមកគ្រប់ហ្នឹង។ បងសួរចំនួនទៀតបង។ អើបើបានច្រើនទេបងជួយអូមានអីទេ។ បានច្រើនដូចបងឯងទេ។ ធ្វើការបានឆ្នាំហើយសាច់ធ្វើការឯងចប់រៀនចប់បានឆ្នាំហើយ? 4ឆ្នាំហើយបង។ ធ្វើការ4ឆ្នាំហើយ? បាទ។ សល់បានបានហើយ? មានសល់អីដូចបងឯងទេមិនសល់ច្រើន។ ចង់សល់ចាំនេះបងតប្រាំងប្រាំងគាត់ថាយើងធ្វើអ្នកធ្វើការប្រាំងឲ្យបានឡើងតំណែងតែឡើងតំណែងប្រាក់ខែឡើងតាមហ្នឹងដែរហើយចេះរកចេះចាយទៀតចេះចាយមិនណាចាយឲ្យមានខ្ទង់ចំណាយមិនមែនចាយធំជាងចូលទេអាហ្នឹងចង់ឲ្យបងអឺនិយាយចឹងបងឯងដូចមានរៀនម្នាក់ដែរ។ រៀនចប់ហើយបងឥឡូវគេចូលធ្វើការហើយ។ ធ្វើការនៅណា? ធ្វើការនៅភ្នំពេញហ្នឹង។ នៅពេញហ្នឹងដែរបាទប្រាក់ខែបានដែរមីអូននោះ? អេខ្វះអីសួរ។ អេអ្នកស្រុកអ្នកភូមិនិយាយបានជួបគ្នា។ តែបែរសួរអញ្ចឹងឈប់សួរខ្ញុំអីបងឲ្យអាយឡាតេមួយស្ករ50 អឺនិយាយនេះ។ អើ អេមានសុខអីទៀតទេមកកាហ្វេភ្លើងមានដងកាហ្វេភ្លើងអែបនៅ? អត់ មកថៃ ចេះខ្ជិល។ អេវាហត់ណាស់អីនេះយកទូរស័ព្ទមកផ្លែតហ្នឹងវាចំណេញសំបកាយ10បានភេទជ្ជៈមួយកែវហើយឡើងឲ្យតែដងភ្លាម register ភ្លាមគឺថាបានបកាយ5ភ្លាមភ្លាម មែន បានបកាយ5 ចេះខ្ជិលហ្នឹង។ ថែមតែ5ទៀតបាន10កុំជិលណោដោនមកបងប្រាប់នងចុចដោនមកបន្ទាប់មកទៀតយើងពេញ email លេខទូរស័ព្ទហើយ password យើងមកឃើញទេ? បាទ។ តែឥឡូវគឺថាឲ្យតែដោនភ្លាម register ភ្លាមគឺថាទទួលបានផ្កាយ5ភ្លាមភ្លាមហើយរកការចំណាយតាមកាហ្វេផ្លូវភេសជ្ជៈមួយកែវទទួលបានផ្កាយមួយសំបាន10ផ្កាយទទួលបានភេសជ្ជៈមួយកែវ free free។ free បានមួយកែវ? Free បានមួយកែវអញ្ចឹងបានថាវាចំណេញអញ្ចឹងយើងចំណាយតាមកាហ្វេផ្លូវ app ហ្នឹង បាទ អញ្ចឹងយើងដោនទៅបាននៅទូរស័ព្ទដៃយើងហ្នឹងឃើញទេបានផ្កាយ5ហ្នឹង។ បាទបង។ ថែមតែ5ផ្កាយទៀតបានភេសជ្ជៈមួយកែវនេះដូចបងគេណាបងនេះសំបាន10ផ្កាយមិនបានភេសជ្ជៈមួយកែវនេះហ្នឹងហ្នឹងអញ្ចឹងហ្នឹង។